Hello បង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 ចង់បានប្រភេទខោជើងប៉ាតសាច់ក្រាស់សាច់ក្រែលេខ1បងបងដែលចូលចិត្តស្លៀកជាប្រភេទខោសាច់ក្រាស់សាច់ក្រែបងមើលសាច់គេខាងប្អូនមាន20ពណ៌ឲ្យបងរើសបងបងចង់បានពណ៌អីបងបងឆាតចូលភ័យខាងប្អូនបាញ់ពណ៌ឲ្យបងរើសនេះសាច់កបយបងសាច់គេក្រាស់ហាប់ជើងគេក៏អញ្ចឹងដែរបងជើងគេប៉ាត់ដែរប៉ាត់តូចបើល្មមបងសាច់គេស្អាតមានពណ៌ឲ្យបងរើស30ពណ៌មានសាយឲ្យបងរើសពីសាយ S សាយ M សាយ L XL និង 2XL បងបងបងចង់បានពណ៌អីបងបងឆាត់មកអ្នកលក់អ្នកលក់បាញ់ពណ៌ជូនបងប្រភេទសាច់គេគឺជាប្រភេទសាច់ការ៉េលេខ1បងលក់ជូនបងក្នុងតម្លៃ1ខោ4ដុល្លារ3ខោ12ដុល្លារព្រីសេផាដឹកសាច់កណាត់ខាងបងជាសាច់កណាត់បែបក្រាស់បែបនេះបងសាច់គេជើងគេបែបនេះជើងគេប៉ាត់ដែរប៉ាត់តូចប៉ាត់មកល្មមស្លៀកទៅចេញរាងបែបនេះបងចេញរាងតូចរាងស្អាតរាង slim បងបងចង់បានពណ៌អីបងបងឆាតមកអ្នកលក់អ្នកលក់បាញ់ពណ៌ជូនបងរើអានេះសាច់ខ្លាបងទើបចូលស្តុកថ្មីបងសាច់គេសាច់គេក្រាស់បែបនេះបងស្លៀកទៅឃើញរាងយើងតូចឃើញរាងយើងស្អាតបែបនេះបងបងស្លៀកតាណាក៏បានស្លៀកតែផ្សារស្លៀកនៅផ្ទះស្លៀកដើរលេងបានគ្រប់បងអីវ៉ាន់ខាងប្អូនជាអីវ៉ាន់ប្រភេទសាច់ក្រាស់សាច់ហាប់សាច់លេខ1